លោកប្រធានាធិបតីដូណាល់ត្រាំមានបំណងទាមទារឲ្យប្រទេសទាំងអស់ដែលមានមូលដ្ឋានទ័ពអាមេរិកលើទឹកដីខ្លួនត្រូវតែចូលរួមបន្ថែមការចំណាយឲ្យបានច្រើនម៉មពិសីសូមចូលខ្លួនមកលំអិតលើព័ត៌មាននេះជំរាបសួរពិសីបាទជំរាបសួរពិសីកាលពីទើបចូលកាន់តំណែងភ្លាមលោកដូណាល់ត្រាំបានប្រកាសរន្ធ័នឲ្យប្រទេសសមាជិកអង្គការអូតុងត្រូវតែបន្ថែមការចំណាយថ្លៃចាយវាយរបស់អូតុងឥឡូវពេលនេះបើតាមប្រភពពីសេតវិមានគឺលោកដូណាល់ត្រាំមានបំណងចង់ឲ្យប្រទេសទាំងអស់ដែលមានមូលដ្ឋានទ័ពអាមេរិកលើទឹកដីខ្លួនត្រូវតែចូលរួមបង់ការចំណាយសូមពិសីលំអិតបានទេទាក់ទិននឹងដំណឹងនេះពិសីបាទពិសីជាការពិតដើមឡើយគឺគេហទំព័រ Bloomberg ដែលជាអ្នកបានចុះផ្សាយអំពីដំណឹងដែលថាលោកដូណាល់ត្រាំមានបំណងទារលុយបន្ថែមពីប្រទេសទាំងអស់ដែលមានមូលដ្ឋានទ័ពអាមេរិកនៅលើទឹកដីរបស់ពួកគេហើយនៅថ្ងៃសុក្រម្សិលមិញនេះគឺមន្ត្រីជាន់ខ្ពស់2នាក់នៃក្រសួងការពារជាតិអាមេរិកតែម្ដងដោយសូមមិនបញ្ចេញឈ្មោះបានបញ្ជាក់ប្រាប់នាយកព័ត៌មានបារាំង AFP ថាលោកដូណាល់ត្រាំពិតជាមានបំណងទារលុយបន្ថែមក្នុងការចំណាយពីប្រទេសទាំងអស់ដែលមានមូលដ្ឋានទ័ពអាមេរិកពិតមែនដោយឡែកលោក Gareth McKee អ្នកនាំពាក្យនៃក្រមប្រឹក្សាសន្តិសុខជាតិអាមេរិកបានជៀសមិនឆ្លើយដោយត្រង់អំពីបញ្ហានេះទេដោយគ្រាន់តែបានរំលឹកថាលោកដូណាល់ត្រាំបានទាមទារឲ្យប្រទេសសមាជិកអង្គការអូតុងបន្ថែមការចំណាយលើកងទ័ពឲ្យបានយ៉ាងហោចចំនួន 2% នៃ PIB ហើយដោយសារតែការទាមទារនេះហើយទើបបានជាអង្គការអូតុងអាចមានប្រាក់បន្ថែមចំនួន$100,000 លានយកទៅចាយវាយតែបើតាមប្រភពពីមន្ត្រីមន្ទីរប៉ង់តាហ្គូនម្នាក់ទៀតបានបញ្ជាក់ថារឿងបំណងទារប្រាក់បន្ថែមពីប្រទេសដែលមានមូលដ្ឋានទ័ពអាមេរិកនេះគឺតំណាងក្រសួងការពារជាតិអាមេរិកបានលើកទៅនិយាយជាមួយនឹងក្រុមប្រទេសអឺរ៉ុបនិងអង្គការអូតុងតាំងតែពីខែកុម្ភៈកន្លងទៅនៅទីក្រុងប្រ៊ុយសែលម្លេះយ៉ាងណាមិញកាលពីចុងខែមករាលោកដូណាល់ត្រាំខ្លួនឯងក៏បានធ្លុយមាត់និយាយដែរថាប្រទេសខ្លះមានលុយច្រើនសម្បើមណាស់ដូច្នេះគ្មានអ្វីត្រូវលំបាកក្នុងការបង់លុយថ្លៃការពារឲ្យអាមេរិកឲ្យបានច្រើននោះទេតើបើត្រូវបង់គឺបង់នៅក្នុងកម្រិតប៉ុន្មានទៅពិសីបាទពិសេសបើតាមការចុះផ្សាយរបស់គេហទំព័រ Bloomberg ដដែលគឺថាអាមេរិកអាចទាមទារឲ្យបង់យ៉ាងហោចណាស់ចំនួន 50% នៃការចំណាយសរុបទៅលើកងទ័ពអាមេរិកដែលឈរជើងប្រចាំនៅតាមប្រទេសនីមួយៗមានន័យថានៅតាមប្រទេសខ្លះការចំណាយនេះអាចនឹងកើនឡើង1គុណជា5ឬក៏ជា6បើប្រៀបធៀបទៅនឹងការចំណាយកន្លងមកមន្ត្រីមន្ទីរប៉ង់តាហ្គូនដែលបានទម្លាយដំណឹងនេះបានលើកឡើងថានៅក្នុងពេលនេះគឺរដ្ឋមន្ត្រីក្រសួងការពារជាតិអាមេរិកដែលត្រូវបានលោកប្រធានាធិបតីដូណាល់ត្រាំនឹងចាត់ឲ្យដឹកនាំក្រុមការងារធ្វើការវិភាគថ្លឹងថ្លែងដើម្បីកំណត់ថាតើប្រទេសនីមួយៗនឹងត្រូវបង់ម្នាក់ចំនួនប៉ុន្មានបើរាប់ត្រួសទៅតើមូលដ្ឋានទ័ពអាមេរិកនៅក្រៅប្រទេសមាននៅតាមប្រទេសណាខ្លះទៅពិសេសហើយទំហំនៃការចំណាយនោះវាធំកម្រិតណាដែរបាទពិសេសមូលដ្ឋានទ័ពអាមេរិកមាននៅតាមប្រទេសប្រមាណជា170ប្រទេសហើយបើសរុបទៅគឺមានមិនតិចជាង800មូលដ្ឋានទ័ពនោះទេនៅតាមមូលដ្ឋានទាំង800ទីតាំងនេះគឺមានទាហានអាមេរិកប្រមាណជា200,000នាក់ដែលឈរជើងប្រចាំការនៅអឺរ៉ុបប្រទេសដែលមានមូលដ្ឋានទ័ពអាមេរិកច្រើនជាងគេគឺអាល្លឺម៉ង់និងអ៊ីតាលីអាល្លឺម៉ង់មានមូលដ្ឋានទ័ពអាមេរិកចំនួន44កន្លែងហើយទាហានអាមេរិកឈរជើងសរុបនៅអាល្លឺម៉ង់ចំនួន34,800 នាក់ចំណែកនៅអ៊ីតាលីមានទាហានអាមេរិកប្រចាំការចំនួន12,000 នាក់នៅអាស៊ីវិញដូចយើងដឹងហើយគឺកូរ៉េខាងត្បូងនិងជប៉ុនដែលមានមូលដ្ឋានទ័ពអាមេរិកនឹងធំជាងគេជប៉ុនមានមូលដ្ឋានទ័ពអាមេរិកចំនួន89ទីតាំងដែលភាគច្រើនគឺនៅលើកោះអូគីណាវ៉ាទាហានអាមេរិកឈរជើងសរុបនៅជប៉ុនមានចំនួនជិត40,000 នាក់រីឯកូរ៉េខាងត្បូងវិញគឺមានទាហានអាមេរិកចំនួន23,400 នាក់តេតិនទៅនឹងការចំណាយវិញពិសេសក្នុងមួយឆ្នាំគឺគេត្រូវការប្រាក់ចំនួន$100,000 លានដើម្បីចំណាយថវិកានេះគឺវាស្មើនឹង1/6នៃការចំណាយសរុបនៃក្រសួងការពារជាតិអាមេរិកអាល្លឺម៉ង់ជួយវិភាគទានប្រមាណជា$1,000 លានកូរ៉េខាងត្បូងក៏ទើបតែបានយល់ព្រមបន្ថែមការចំណាយដែរដោយសន្យាចូលរួមចំនួន$924 លានសម្រាប់ឆ្នាំ2019នេះជប៉ុនជាប្រទេសដៃទូលាយជាងគេដែលបានចូលរួមបង់ថ្លៃចំណាយក្នុងមួយឆ្នាំចំនួន$4,000 លានមិនត្រឹមតែប៉ុណ្ណោះទេជប៉ុនបានជួយចំណាយក្នុងការរៀបចំកសាងមូលដ្ឋានទ័ពអាមេរិកនៅលើកោះហ្គាមក្នុងទឹកប្រាក់ប្រមាណជា$9,000 លានទៀតផងអភិសេកការចំណាយប្រាក់ទៅលើកងទ័ពអាមេរិកដែលឈរជើងលើប្រទេសគេគឺជាបញ្ហាមួយតែអ្វីដែលសំខាន់គឺថាប្រទេសខ្លះមិនសូវជាស្វាគមន៍ចំពោះវត្តមាននៃកងទ័ពអាមេរិកនៅលើទឹកដីគេទេមិនថាអញ្ចឹងពិសេស
បាទពិសេសពិតណាស់វត្តមាននៃមូលដ្ឋានទ័ពរបស់អាមេរិកព្រមជាមួយនឹងទាហានរាប់ពាន់រាប់ម៉ឺននាក់របៀបនេះគឺតែងតែធ្វើឲ្យប៉ះពាល់ដល់ផ្លូវចិត្តរបស់ប្រជាជនម្ចាស់ស្រុកជាពិសេសនៅជប៉ុនតែម្ដងកោះអូគីណាវ៉ាមួយទាំងមូលគឺសឹងតែខ្លាចជាទឹកដីរបស់អាមេរិកទៅហើយព្រោះថាងាកទៅត្រង់ណាក៏ជាបន្ទាយទាហានរបស់អាមេរិកដែរបញ្ហាមូលដ្ឋានទ័ពអាមេរិកនៅលើកោះអូគីណាវ៉ារបស់ជប៉ុនគឺតែងតែខ្លាចជាចំនួនតវ៉ានិងបាតកម្មប្រឆាំងពីសំណាក់ប្រជាជនជប៉ុនជានិច្ចសម្រាប់ប្រជាជនជប៉ុនដែលរស់នៅលើកោះនោះគឺប្រៀបបីដូចជាស្ថិតនៅក្រោមអាណានិគមរបស់ទាហានអាមេរិកអញ្ចឹងដូច្នេះហើយបានជារដ្ឋាភិបាលជប៉ុននឹងបានព្យាយាមជួយអាមេរិកក្នុងការកសាងមូលដ្ឋានទ័ពមួយទៀតនៅលើកោះហ្គាំដើម្បីបន្ថយស្ថានភាពតឹងតែងខ្លះពីកោះអូគីណាវ៉ានេះដូចយើងដឹងហើយថាការពង្រីកមូលដ្ឋានទ័ពរបស់អាមេរិកនៅតាមប្រទេសផ្សេងៗគឺដើមឡើយនឹងគឺដើម្បីព័ទ្ធសហភាពសូវៀតនៅក្រោយចប់សង្គ្រាមលោកលើកទី2និងក្នុងអំឡុងពេលសង្គ្រាមត្រជាក់ជាមួយនឹងការចំណាយដ៏សន្ធឹកសន្ធាប់ក្នុងពេលបច្ចុប្បន្ននេះកុំថាឡើយតែប្រទេសដែលទទួលមូលដ្ឋានទ័ពអាមេរិកសូម្បីតែមតិសាធារណៈអាមេរិកមួយចំនួនក៏ត្អូញត្អែដែរថាល្មមកាត់បន្ថយការចំណាយហើយបិទមូលដ្ឋានទ័ពទាំងនោះខ្លះទៅមតិខ្លះលើកឡើងថាមូលដ្ឋានទ័ពខ្លះនឹងលែងមានភាពចាំបាច់ទៅហើយជាក់ស្ដែងនៅអ៊ីតាលីដែលមានទាហានអាមេរិកឈរជើងចំនួនជាង 10,000 នាក់រាល់ថ្ងៃនេះថាតើគួរបន្តទៀតដែរឬទេព្រោះថាវាគ្មានហេតុផលសង្គ្រាមណាមួយត្រូវប្រុងជើងចាំការពារនោះទេឥឡូវពីនេះលោកដូណាល់ត្រាំមានបំណងទារប្រាក់បន្ថែមពីប្រទេសដែលទទួលមូលដ្ឋានទ័ពអាមេរិកសួរថាតើប្រទេសទាំងនោះគេយល់យ៉ាងណាដែរជាការពិតអាមេរិកជួយការពារគេមែនតែយ៉ាងណាក៏ដោយវាគឺជាផលចំណេញយុទ្ធសាស្ត្ររបស់កងទ័ពអាមេរិកដែរដែលមានទីតាំងនៅតាមប្រទេសគេដូច្នេះមិនប្រកាសថាគ្រប់គ្នាសុទ្ធតែពេញចិត្តនឹងចូលរួមក្នុងការចំណាយនេះទេបើគង់តែចំណាយបង់ប្រាក់ឲ្យអាមេរិកដដែលបើយកប្រាក់នោះមកពង្រឹងកងទ័ពការពារខ្លួនដោយខ្លួនឯងម្លេះវាប្រសើរជាងមិនថាអញ្ចឹងពិសីអរគុណមុំពិសី